បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងសង្គម YouTube បាទណាបាទថ្ងៃនេះខ្ញុំដាក់ផុសចែកជាវអំពីវត្ថុស័ក្តិសិទ្ធិណាសាងពីបញ្ញាក្អែកដើមអង្ក្រងបាទណាដើមអង្ក្រងបាទពពុទ្ធសមាធិអ្នកប្រក់ពពុទ្ធបាទណាបាទដើមអង្ក្រងណាបញ្ញាក្អែកដើមអង្ក្រងបាទឃុំក្រងទ្របឃុំក្រងសម្បត្តិបាទការពារឧបសគ្គទាំងឡាយបាទណាអញ្ចឹងបញ្ញាក្អែកដើមអង្ក្រងណាមានដៃជះស្អាតណាបាទមើលទៅនឹងកវង់ហ្មងបាទស្អាតមែនទែនបាទហើយដៃជះបាទណាហ្នឹងហើយបាទខ្លាញ់ពេញចិត្តអាចចែកជាវបានណាហ្នឹងហើយឃុំក្រងទ្របឃុំត្រមឃុំក្រងសម្បត្តិឃុំត្រង់ប្រពន្ធកូនហ្នឹងហើយឃុំក្រងកាយចឹងពីអំពើអំព័ន្ធហ្នឹងទៅបាទគឺត្រូវតែមានណាយើងផ្នែកខាងរកស៊ីលក់ដូរហ្នឹងយើងដាក់ដើម្បីឃុំក្រងនៅទ្រព្យសម្បត្តិការងាររបស់យើងបាទហើយពីរអង្គនេះបាទជាបញ្ញាក្អែកដើមអំពិលជូរនេះស្អាតណាបាទនេះពពុទ្ធប្រទានពរណាណាពពុទ្ធឈរលើផ្កាឈូកប្រទានពរបាទណាអញ្ចឹងឲ្យតែពពុទ្ធបាទគឺគោរពអត់គណនាទេគោរពខាងណាក៏បានដែរបាទអញ្ចឹងគេហៅថាបញ្ញាឯដើម7គេហៅថាព្រាយធំឬអឋានធំបាទអញ្ចឹងណាហើយយើងឆ្លាក់ខាងពពុទ្ធហើយយើងមិនស្គាល់ថាប្រើខាងអីទេខាងណាក៏បានដែរបាទខាងសឹកសង្គ្រាមខាងពាពីអំពើអំពន់ខាងលៀបជ័យរស់ស៊ីមិនបានតិចតិជុំហ្នឹងហើយដើម7នេះគេជឿថាជាអឋានដែលមួយដែលពិសេសពិសាលបាទចាស់បុរាណបាទនេះបាទបញ្ញាក្អែកណាដើមអំពិលហ្នឹងនៅ3មេឃហ្នឹងអញ្ចឹងយើងយកទៅយើងអាចបាទកាត់នេះចេញកាត់នេះចេញនេះចេញទៅបាទក៏យើងស្រោបពាក្យបានអញ្ចឹងណានេះជាព្រះឥសីព្រះមនីឥសីសមាធិបាទណាបាទឥសីនេះក៏មានរិទ្ធអភិញ្ញាអាចហោះហើរដើរលើអាកាសអាចជប់បាទប៉ុន្តែថាប្រើគ្រប់ឥសីពុទ្ធក៏ដោយតើតែយើងមានគុណធម៌មានសេចក្តីល្អអញ្ចឹងទៅបាទណាបញ្ញាក្អែកដាប់7ជូបាទស្រឡាញ់ពេញចិត្តអាចចែកជាវបានណារបស់សុទ្ធរបស់ស៊ីនបាទណាមិនសុទ្ធមិនស៊ីនមិនយកបច្ច័យបាទណាបាទនេះជានៅជាមួយខ្ញុំទៅនៅប្រសង់ម្ល៉េះយូរហើយបាទណាហ្នឹងហើយបាទព្រះអង្គបិទមុខសាងពីពកបញ្ញាក្អែកដើមអំពិលជូរនេះបញ្ញាក្អែកនេះអ្នកឡើងក្លឹមតែម្ដងនេះអញ្ចឹងឡើងក្លឹមតែម្ដងបាទអានេះពកវាអានេះជាដៃរបស់វាតែយើងឆ្លាក់នេះមេឃណាមេឃអំពិលនេះមេឃក៏ចង់ក្លឹមណាណាឃើញបាទចឹងស្រឡាញ់ពេញចិត្តអាចចែកជាវបានហើយតួអង្គនេះបាទស្នែងក្របីខ្មៅបក់ធ្លុះសាងព្រះមនីឥសីអាគីណេតក្រឡេឆេះណាបាទឥសីភ្នែកភ្លើងហ្នឹងទៅបាទចឹងណាឬគេហៅឥសីភ្នែក3ចឹងទៅឬគេហៅថាឥសីអាគីណេតចឹងទៅបាទណាកាន់ដំបងនាគបាទកាន់អង្កាំអង្គុយសមាធិមានអំណាចខ្លាំងណាបាទយើងមើលពិតមិនដឹងថាស្អាតប៉ុណ្ណាបាទណាមើលពិតមិនដឹងថាស្អាតប៉ុណ្ណានេះឆ្លាក់បែបចេះបែបមមមណាបែបមមមរូបបុរាណបាទរចនាបុរាណចំហ្មងបាទណាហ្នឹងហើយអេសេអាគីណេតចាអេសេអាគីណេតនេះគឺខាងការពារណាខ្លាំងណាបាទពួកខ្មោចព្រេបិសាចអីមុនខ្មៅអីហ្នឹងបាទដើរព្រៃដែរហ្នឹងបាទព្រោះលោកគេខ្លាចនៅរិទ្ធភ្នែករបស់លោកគឺបើកហើយក៏ទៅតែបាទភ្លើងបល័យលោកចឹងគឺឆេះខ្ទេចខ្ទីតែម្ដងបាទបាទមួយអង្គនេះបាទអូពិសេសពិសាលបាទកម្របាទខ្នាយជ្រូកតៃសាក់បាទកាត់ចុងឡើងកមូលណាដាច់ចុងណាខ្នាតយៈឆ្លាក់ព្រះភិក្ខនេតឬក៏ព្រះអង្គក្បាលដំរីខ្លួនមនុស្សក្បាលដំរីណាបាទខាងតិចជុំច្រំច្រើនព្រះអតិទេពណាព្រះអតិទេពកូនព្រះសិវៈនិងព្រះម៉ែបារាវទីចាណានេះខាង ក្នុងដុះនឹងពូនទៀតណាដុះនឹងពូនទៀតបាទយើងមើលដុះនឹងពូនប៉ុណ្ណានៃនេះបាទរបស់កម្រណាបាទនឹងពូននេះជារបស់ត្រជាក់ត្រជុំបាទនេះដុះប៉ុណ្ណានៃយើងមើលបាទស្រោបអ៊ីណុកហើយស្រេចទេខ្ញុំថាទុកគ្រប់ថែរក្សាខ្លួនឯងហើយមិនដោះនឹងពូនរបស់ខ្មែរអញ្ចឹងណាប៉ុន្តែដល់ពេលរបស់របរមានច្រើនអញ្ចឹងមិនដឹងពាក្យមិនបាទចឹងទៅក៏ចែកជាវទៅរស្វែងរកបនិស័យណាហ្នឹងហើយព្រះភិក្ខនេតកម្ចាត់រាល់បញ្ហាដែលកើតឡើងណានៅលើយើងហ្នឹងគឺមិនឲ្យមានទេបាទណាហើយច្រើនកលៀកណាបាទយើងមើលនេះចុងនេះមកកលៀកហើយនេះ2កលៀកទៅ3កលៀកទៅ4កលៀកទៅ5កលៀកដូចថ្នាំងបើអញ្ចឹងមួយថ្នាំងលូតបាទធំបាទយើងមើលបាទតិខិតហ្នឹងបាទកោងអញ្ចឹងប៉ុន្តែខិតទៅហើយបាទខ្នាតបតោងពាក្យមួយដឹងមួយអត់ចេះទៅណាបាក់បែកទេបាទស្អាតដោះនឹងពូនបាទធានាសុទ្ធ100%បាទបាទអញ្ចឹងឯហ្នឹងមាន5តួអង្គ6តួអង្គណាបាទនេះមានបញ្ញាក្អែកដើមក្រងដើម7 3មុខណាព្រះអគិនេតឥសីព្រះឥសីអគិនេតនេះគឺសាងពីក្របីបាទខ្មៅបក់ធ្លុះបាទហើយនឹងថ្មសំលៀងដោះនឹងពូនណាបាទចឹងអស់លោកណាស្រឡាញ់អាចឆាតតាម Telegram របស់ខ្ញុំបានឬទេតាមលេខបាទអញ្ចឹងណាបាទសូមជម្រាបលាសូមអរគុណបាទអ្នកដែលបានមើលមានលៀបមានជ័យស្រីសុស្ដីហេងហេងទាំងអស់គ្នាបាទ។